បេះទៅឲ្យហូបកាត់ យើងបេះយកអាទុំមកយកទៅតែយើងញ៉ាំហ្នឹងយើងចង់ញ៉ាំ បានមួយថ្ងៃពីរថ្ងៃបើខ្ចីទុកបានយូរ អូ តែយើងអត់ដឹងថាគេឲ្យបេះអត់ព្រោះអាខ្ចីវាទុកឲ្យសម្រាប់ យ៉ា គេធំហ៎ វ៉ាវសិត ដល់ តអ្នក បានតែកុំឲ្យច្រើននឹងនេះឡំគ្នាបាន សិតតអ្នកស្ម័គ្រចិត្តហ្នឹងនេះ ខ្ញុំអត់ដែរដឹងខ្លាចខុស កំឡត់កូនឈឺជើងនៅឈឺអាយ៉ា how you បើបត់ឲ្យលួយវាយកដែរនេះ you okay យកទេ you like it okay I know yeah ទុំពេលលួយ it's fine it's fine baby ញ៉ាំកូនញ៉ាំអត់បាទបងប្អូនថ្ងៃនេះនាំគ្នាមកចំការអឺ strawberry នៅខាងរដ្ឋ Louisiana នៅទីក្រុង Eunice ជិះពីផ្ទះខ្ញុំប្រមាណជា15នាទីហើយនៅទីនេះសបោធ្វើមិនធ្វើទៅខ្ញុំខ្វល់ពេក okay នេះឃើញទេទូច្រើនណាស់លោកអើយលោកមកមកកូនកូនសៀមអើកូនអត់ច្រើន okay បងប៉ាថតវីដេអូ okay ថតដើរ ចាដាក់ដៃមកដៃមកហៀងមកអានេះឆ្ងាញ់ចាស់ទុំទៀតទេ ឆ្ងាញ់ជាងអាទុំហ៎មើលមកធ្វើមាត់ឆ្ងាញ់មួយមើល តែហ្មង ញាក់សាច់ព្រឹតព្រឹត ចូលចិត្តអានេះហើយនេះចូលចិត្តអាប៉ាន់ប៉ុណ្នេះ គេចាំប៉ុណ្ណឹង អាប៉ាន់ប៉ុណ្ណឹងឆ្ងាញ់សាហាវដូចក្តាប់ដូចក្តាប់7ចា អត់ហើយមួយទៀត ខ្ចី ចែ មួយទៀតវ៉ាវបាច់ទេអ្នកមើលតែឃើញប៉ុណ្នេះស្រក់ទាំងមាត់តក់តក់តែម្ដងអូចោហើយចុះស្រីអូននោះមិនបញ្ញាប់ទៅវិញម៉េះមកវិញញ៉ៃញ៉ៃពេក មកវាវាយញ៉ៃញ៉ៃពេកមិនបានឃើញបងប្រទេសទៅ អានេះវាវាខ្ចីវាទឹកដោះរោម នេះគេប្រហែលប្រហែលខែគេដាំណា អត់ដឹងដែរ តាខ្ញុំគិតប្រហែលជា5ខែផ្លែមិនដល់ដឹង ខែមួយខែជាង លឿនម៉េះលឿនម៉េះ លើកដល់ខ្វាយហ្នឹង មួយខែជាងផ្លែ មួយខែជាងតែគាត់គេ plan មុនដឹងតែគេផ្លែមួយខែមួយខែជាង អញ្ចឹងខ្មែរយើងមិនក៏មិនដាំយកលុយ ផ្ទះទៅដាំតាមផ្ទះទៅ ខ្មែរយើងមិនដាំកើបលុយយកទៅមិនឡូឡា នឹងព្រេកខុសគេ ខូចខូចទៅអូយកើតទុកអានេះដីទៅអាណាទៅកើតទុកវាដីដីទៅវាខូចខូចនេះឃើញប្រហោងមើលប្រឡងមើលមើលតែប៉ុណ្ណេះចូលកម្មវិធីអឺ Superstar Super Star បាទ ដែលអ្នកល្បីបានអាចចូលកម្មវិធីនេះបាន បាទ ណែមើលឆ្ងាញ់ហ៎មើលបេះបានប៉ុន្មានហើយឃើញដើរស៊ីឲ្យមានបានបេះហ្នឹង បេះបានតានេះចិត្តមកកតោហើយ ដល់7រៀលហើយស៊ីឡើងឆ្អែតអីចូលឡើង50រៀលហើយ ម្ចាស់ការគេដាក់ខាតដែរបងប្អូន អឺប្រឡង ចូលយ៉ាបានប៉ុន្មានហី អឺប្រឡងបានមួយកតោមួយកតោម្នាក់ បានមួយផោនហើយ ចាំមិនខ្ញុំអត់មានកតោគេចឹង មកវាឡាយឡាយ ខ្ញុំពីរអ្នកបើទេកតោហ្នឹង ខ្ញុំថាអាក្តាប់នេះឆ្ងាញ់ចែ នេះចំការ strawberry បងប្អូនផ្លែកប់សេរីអាហ្នឹងធ្វើមិនធ្វើទៅឲ្យឲ្យតបានមួយកតោហ្នឹងដាក់ពេញមិនដើរណា អត់ទេខ្លាញ់លក់លក់ហៅណា អូចឹងទេ ខ្លាញ់មកឆ្អែតចាលក់ ចឹងយើងស៊ីឆ្អែតហើយចាំដាក់ពេញមួយកតោទៅហ្មង អត់ទេមកកតោនេះគេថ្លឹងយកលុយផ្សេង ចឹង តែកតោនេះគេយក2រៀលហើយយើងញ៉ាំមកសេរីហ្នឹងម្នាក់5រៀល អូយល់ understood ហើយយកទៅប្លង់អានោះមកផា4ដុល្លារ អូ ចាំមកខ្ញុំមកដល់ខ្ញុំអង្គុយញ៉ាំបណ្ដោយណាគេធ្វើអីធ្វើ ញ៉ាំមកសាគាឆ្ងាញ់ជាងគេ ល្អណាស់ចុះខាងនោះគេ plan ដាំអីណាគេមើលបំអូនេះទៅប្រាំងបាយជូរគេនៅនេះហ៎ ខែ5 ហ្នឹងមែន Blackberry ហ៎ Blackberry ខែ5 ខែ5បានបេះបាន ចុះនេះទៅប្រាំងបាយជូរហ៎ ប្រហែលទៅពាំងបាយជូរហ្នឹង អូគេមាន plan 7000 plan គេណា ចាំមកជួយនឹងគាត់ ដីនេះធំណា ចាខ្ញុំនេះអានេះយើងដូចយើងទៅនោះមិនចឹងអីនេះម៉ាក់ឆេងដូចនោះអញ្ចឹងអញឡងការ strawberry ឲ្យខ្ញុំទៅនោះអញ្ចឹងចាអញ្ចឹងគេដាំធ្វើអញ្ចឹង តែបើឲ្យខ្ញុំញ៉ាំ ប៉ុន្តែនៅនោះគេមានអ្នកអ្នកឲ្យយើងដើរតាមរងមួយរងពីររងគឺគេអត់ឲ្យឆ្លងឯង យ៉ា គេមានអ្នកអង្គុយចាំមើលយើងនៅនោះតែនៅនេះសេរី អានេះអានេះវាឲ្យយើងកុំឲ្យតែយើងជន់ ចា គេឲ្យយើងជន់នេះ ជន់អីជន់ទៅបានជន់វាល្អទៀត ហាប់ហ៎ហាប់ហ៎ លោច្រើនណាកូន ពួកគ្មានណាគេមកមើលស្អីដូចនោះនោះគេអង្គុយមើលនៅនោះពីរអ្នកនឹងអង្គុយចាំនោះ កាត់បេះដាក់ចូលដែរ ហើយនៅនោះគេដឹងមិនគេឲ្យដើរពីរជួរពីរជួរឲ្យឆ្លងណា បាទ គេអង្គុយចាំហ្នឹងនៅកន្លែងផ្សេងណាមានកន្លែងនេះហ៎ យើងកុំឲ្យយើងចេះតែឆ្វេងឆ្វងតែដល់នេះហើយហើយហើយជួនកាលគេមើលយើងខ្លាចយើងហ្នឹងតែគេខ្លាចយើងជាបកបោះចោលបកបោះចោល យ៉ា អត់ទេអាលុយលុយយកយក ហឹមស្កប់សេរីហ្មង យើងបកបោះចោល វាឲ្យបងប្អូនមើលនេះហឹមផ្លែណាស់នេះខ្មែរយើងគួរតែបង្កើតគំនិតដាំអញ្ចឹងដែរ គេមកតតដែរ វ៉ាញាក់សាច់ព្រឹតព្រឹតហ៎ អូយទិញតែមួយកតោទៅបានហើយតែពេញ OK បងប្អូនហ្នឹងហើយសុខសប្បាយសុខចម្រើនទាំងអស់គ្នាបាទប្រហែលប្រហែលហ្នឹងហើយប្រហែលហ្នឹងសេរីថ្មីចេះបាទនេះចការគេច្រើនណាស់បងប្អូនអើយរាប់រយរាប់ពាន់ហិកតា OK, bye bye bye.